ត់ខ្ញុំតារុណីដើម្បីវៃនោះប្រុសស្រីសុទ្ធតែមានគ្នាគ្នាអាផបតារុខ្ញុំនេះឬជាកំពីអរខ្ញុំកំប្រែរងាគ្មានអ្នកនឹកបៃតើខ្ញុំត្រូវធ្វើអ្វីដើម្បីខ្លួនឯងធ្វើអ្វីដើម្បីខ្លួនឯងត្រូវធ្វើអ្វី